អនុវត្តតាមបទបញ្ជារបស់មេវិជាការកងទ័ពជើងគោកក៏ដូចជាអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងការពារកូវីដ -19 ក្រសួងការពិជាតិនៅព្រឹកថ្ងៃទី9ខែតុលាឧត្តមសេនីយឯកសស៊ីនឿនមេវិជាការរងកងទ័ពជើងគោកនឹងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារសម្របសម្រួលទទួលទទួលដាក់ចាក់វ៉ាក់សាំងជូនកងទ័ពនិងគ្រួសារកងទ័ពជើងគោកឧត្តមសេនីយទោសុកសវ៉ាក់ នាយសេនាធិការរងប្រធានក្រមសន្តិសុខសណ្តាប់ធ្នាប់និងជាប្រធានក្រមការងារចាក់បាក់សាំង Covid-19 គ្រូពេទ្យកងទ័ពជើងគោកបានអញ្ជើញចុះត្រួតពិនិត្យការរៀបចំទីតាំងចាក់បាក់សាំងបង្ការ Covid-19 ដុសជំរុញជូនដល់ប្រជាពលរដ្ឋនៅក្នុងសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យដែលគ្រូពេទ្យកងទ័ពជើងគោកទទួលខុសត្រូវចាក់ជូនដល់ប្រជាពលរដ្ឋនៅក្នុងសាលាបឋមសិក្សាព្រៃស្ពឺលោកវ៉ាសារ៉ងចៅសង្កាត់ចោមចៅ2 បានអានសេចក្តីលិការបញ្ជាក់ឲ្យដឹងថានៅក្នុងសកាត់ចោមចៅ2មានពលារដ្ឋក្រុងចាក់ដោចជំរុញចំនួន406908អ្នកលើចំនួនចាស់ដែលបានចាក់ទី1និងទី2កន្លងមកចំនួន4317អ្នកនៅក្នុងឱកាសនេះបន្ទាប់ពីលោកប៉ាងលីដាអភិបាលរងខណ្ឌពោធិ៍សែនជ័យបានថ្លែងអរគុណដល់ក្រមការងារចាក់វាក់សាំងកងតបជើងគោ ដែលបានមកចាក់ជូនដល់ប្រជាប្រដ្ឋនៅក្នុងសង្កាត់ចំចៅ2ខណ្ឌពូសានជ័យនេះពេលកន្លងមកនេះអធំស្នេហឯកសស៊ីនឿនក្នុងនាមឲ្យអធំមេអាជីវការកងតបជើងគោបានពំណំនំក្នុងការស�សាសុខទុក្ខពីអធំមេអាជីវការជូនដល់អាជ្ញាធរមូលដ្ឋានគ្រប់ជាន់ឋានទាំងអស់ដែលកន្លងមកបានរួមស�ការល្អជាមួយនឹងក្រុមការងារចាក់បកសាងកងតបជើងគោដែលបានចាក់ជូនដល់ប្រជាប្រដ្ឋនៅក្នុងសង្កាត់ចំចៅ2 អៃដាមបានថ្លែងអរគុណកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ក្រុមគ្រូពេទ្យក៏ដូចជារដ្ឋអំណាចមូលដ្ឋានដែលបានយកចិត្តទុកដាក់អនុវត្តភារកិច្ចបើទោះបីជួបនៅបញ្ហាប្រឈមខ្លះខ្លះក៏ដោយក៏នៅតែពុះពៀរជំនះរាល់ការលំបាកសម្ដែងបានរាល់ភារកិច្ចដែលរាជរដ្ឋាភិបាលប្រគល់ជូនចំពោះការងារចាក់បាក់សាំងការពារ Covid-19 ដុសជំរុញដែលបានយុទ្ធនាការនៅថ្ងៃទី11ខែតុលាឆ្នាំ2021អៃដាមសសិនិន បានសំណុំពរឲ្យបន្តសហការគ្នាបន្តទៀតក្នុងការចាក់នៅដូសជំរុញជូនដល់ប្រជាពលរដ្ឋហើយក៏ត្រូវអនុវត្តវិធានការ៣ការពារ៣កុំនិងត្រៀមលក្ខណៈជួយសង្គ្រោះដើម្បីការពារសុខភាពនិងអាយុជីវិតប្រជាពលរដ្ឋពីការឆ្លងជំងឺ Covid-19